ថ្ងៃនេះខ្ញុំមានប្រធានសំខាន់ចំពោះប្រជាជននិងសង្គមយើងដែរគឺសប្តាហ៍ថ្ងៃនេះគឺស្រាដូច្នេះខ្ញុំចង់ពន្យល់ជាវិទ្យាសាស្ត្រដើម្បីឲ្យយល់អ្វីទៅដែលហៅថាស្រាហើយវាមានប្រយោជន៍ដល់យើងទេបានជាយើងនាំគ្នាញ៉ាំហើយក៏វាមានផលវិបាកអីខ្លះដល់យើងចឹងអ្វីទៅដែលហៅស្រាបានមកពីជាតិផ្អែមជាតិផ្លែឈើជាតិអង្ករជាតិទឹកពាំងវិជូជាតិអីក៏ដោយឲ្យតែផ្អែមជាតិទឹកត្នោតទឹកដល់ពេលយើងយកទៅផ្អាប់មានផ្សិតមួយយ៉ាងបារាំងគេហៅវាដឺជាលើវាដឺជាហ្នឹងគឺអាចឲ្យវាคล้ายទៅជាស្រាហើយបើមេម្យ៉ាងទៀតទៅជាទឹកខ្មេះចឹងជាតិផ្អែមកាលណាយើងដាក់ឲ្យវាដូចជ្រក់អីចឹងវារបៀបទឹកខ្មេះប៉ុន្តែស្រាខុសពីទឹកខ្មេះគឺវាមានជាតិចត់ជាតិផ្អែមហើយធ្វើឲ្យយើងស្រវឹងហើយទៅឆ្ងាយពីបន្តទៀតមាននៅគ្រប់ឲ្យតែជាតិផ្អែមប៉ះផ្សិតហ្នឹងហើយបើយើងចង់បានទៅជាខ្លាំងគេយកទៅចំហុយយើងយកទៅដាំវាទៅក្របឲ្យចិត្តអាតំណក់ផ្សាយវាហុយនឹងបានជាស្រាខ្លាំងហើយ70 80អីទៅតាមគេចំហុយហើយបានមកគេធ្វើជាអកុលសម្រាប់យើងអកុល80ទៅតាមជាតិទឹកហ្នឹងប៉ុន្តែដើម្បីកុំឲ្យមានជាតិបេទីលដែលឈឺក្បាលស្រាដែលល្អគេចំហុយហើយចំហុយទៀត2ដងពីបារាំងគេហៅ distillé អាហ្នឹងបានស្រាហ្នឹងមិនសូវឲ្យយើងឈឺក្បាលហើយមានតម្លៃស្រានេះនិយាយទៅជាប្រពៃណីគ្រប់ប្រទេសរាប់ពាន់ឆ្នាំមុនព្រះទៀត8 9 ឆ្នាំហើយចំនួនព្រះក៏មានបានលោកថាសូរាមេរយៈធម៌ព្រះហ្នឹងគឺថាកុំឲ្យយើងញ៉ាំវាខូចធ្វើឲ្យយើងអាប់អោនកិត្តិយសប្រទេសប្រដាចឹងស្រាគឺជាតិអាល់កុលអង់គ្លេសហៅ alcohol មានគ្រប់គ្រឿងស្រវឹងមានកាលណាទឹកច្រើនភាគរយវាតិចវាច្រើនទៅ1%, 5%, 9%, 12, 14រហូតដល់ស្រាដុតឆេះដូចជាកូយ៉ាក់ឈីវ៉ាHennessy Johnny អីគឺដុតឆេះ40ទៅ45%ហើយស្ប៉ាយដែលស្រីគេចូលចិត្តញ៉ាំហ្នឹងគឺ1%បៀ4%ABC 8 9%ស្រាក្រហម12%សាកេ16%អញ្ចឹងហើយជាតិស្រវឹងហ្នឹងក៏វាទៅតាមហ្នឹងអញ្ចឹងស្រាវាមានប្រយោជន៍ដែរដែលយើងឃើញហើយដែលគេយកទៅជាកិត្តិយសនៅក្នុងការអ្នកខ្លះដាក់អាថោកអ្នកខ្លះដាក់អាថ្លៃមកដល់200 300ក៏មានទៅតាមធនធានរបស់គេម្នាក់អញ្ចឹងប្រទេសខ្លះគេប្រយ័ត្នណាស់រឿងស្រាពីព្រោះមួយថ្ងៃដូចខ្ញុំធ្វើការនៅសង្គ្រោះបន្ទាន់ដែលជាប្រភព
ពេលបនទានគ្រោះថ្នាក់សារាចរហ្នឹងគឺស្រវឹងយើងហៅថាស្រវឹងស្រាហ្នឹងចឹងហើយបានជាគេប្រយ័ត្នណាស់នៅក្នុងប្រទេសនីមួយគេថាចាប់ពីយើងអាយុជាង20ណោះបានអាចទិញស្រាបានហើយទោះជាគេផ្សាយស្រុកខ្មែរឥឡូវក៏គេច្រើនដាក់ភ្ជាប់ខាងក្រោយបើស្រវឹងកំបើកបអញ្ចឹងយើងចូលជ្រៅទៅស្រាគេហៅអេតាណុលមានរូបមន្តវាអេតាណុលឬអាល់កុលអេទីលីកអាល់កុលអេទីលីកហើយវាបំបែកខ្លួនចូលទៅក្នុងខ្លួនយើងវាបំបែកខ្លួនធំជាងគេគឺនៅថ្លើម89% ថ្លើមតែជាអញ្ចឹងហើយបាទយើងញ៉ាំស្រាទៅធ្វើថ្លើម 10% បញ្ចេញចាមផ្លូវដង្ហើមមកវិញអញ្ចឹងហើយបានអ្នកញ៉ាំស្រាឲ្យតដើចិត្តគេថាយ៉ាអានេះធំតប៉ែវិញនិយាយមកធំតប៉ែព្រោះក្លិនហើយបលីគេចាប់អាក្លិនហ្នឹងគេដឹងថាភាគរយនៅក្នុងខ្លួនយើងប្រមាណក្បួនច្បាប់គេមែនតែនឲ្យក្រម 0.3 ក្រាមភាគរយអាហ្នឹងគេអនុគ្រោះតលើហ្នឹងគេចាប់ខ្លួនណាប៉ុន្តែស្រុកយើងមិនដឹងប្រមាណទេហើយតលើហ្នឹងគេនៅស្រុកគេដកបានបើកបគេចាប់ដាក់គុកនៅស្រុកយើងពីនៃការបំបែកខ្លួនពីយើងទៅវិញនេះដោយថ្លើមបើតាមគីមីវាបញ្ចូលអុកស៊ីហ្សែនឬក៏បដកអ៊ីដ្រូសែនចេញពីរូបមន្តហ្នឹងហើយបានជាកូនចៅវាស្រវឹងខ្លាំងណាស់ពលខ្លាំងណាស់គឺឈឺក្បាលហើយមកតង់ទៀតមកអរយៈទៀតបានคลายទៅជាទឹកនោមទៅហើយបានទៅជាហ្គាសកាបូនិកហើរតាមខ្យល់ចេញទៅវិញមួយម៉ោងយើងអាចបំបែកបានបើថ្លើមយើងល្អពី7 ក្រាមទៅ10 ក្រាមអញ្ចឹងហើយបានអ្នកផឹកជាអីផឹកយូរមួយថ្ងៃក៏អត់ទៅវិញព្រោះវាបំបែកហើយទៅជានោមទៅអ្នកញ៉ាំជាកុំតាសវណ្ណខ្លាំងអ្នកដាក់ក្អឹកស្រាខ្លាំងទៀតមកស្ទុះស្បមួយទៀតពោះតទេអានេះខ្ញុំបង្រៀនអ្នកកុំឲ្យសវណ្ណទៅជុលកាយមួយពោះតទេតដាក់ផ្លាប់សវណ្ណពីពោះតទេស្រាឆាប់ជាទៅមួយទៀតស្ត្រីជាតិបំបែកស្រាហ្នឹងវាតិចចឹងបានស្ត្រីឆាប់សវណ្ណជាងបុរសហើយជើងចាស់ប៉ះជើងយូរជើងចាស់ប៉ះជើងថ្មីដឹងតែសវណ្ណហើយព្រោះជាតិបំបែកស្រាហ្នឹងវាតិចដល់តែជើងយូរគេផឹកក្រសវណ្ណពីព្រោះជាតិបំបែកស្រាហ្នឹងវាខ្លាំងជាងចឹងតទៅទៀតគឺស្រាឲ្យពលយើងអីខ្លះណែមិនខ្ញុំនិយាយស្រាឲ្យមានកិត្តិយសមានដល់10000 20000អីក៏មានដែរស្រាក្រហមស្រាអីដែលគេថ្លៃគេអ្នកមានអញ្ចឹងស្រាឲ្យពលយើងគឺទី1ប៉ះពាល់ដល់វិញ្ញាណយើងគឺទៅតាមភាគរយនៃជាតិស្រាណែដូចខ្ញុំបាននិយាយមិញណាស្រាគេសរសេរនៅលើ10វិជាអីក៏ដោយគេដាក់5%អានេះ40%គេហៅ volume ក៏បានគេហៅ degree ក៏បានអ្នកដែលញ៉ាំស្រាតែកាលណាគេលើកមកគេមើលអូជាតិស្រាហ្នឹងប៉ុន្មានភាគរយបាទឆាប់ស្វឹងនៅពេលដែលយើងញ៉ាំចូលទៅគឺភាគរយហ្នឹងហើយដែលប៉ះពាល់ដល់សរសៃវិញ្ញាណយើង 0.8 ក្រោម 0.8 គឺថាឲ្យយើងសុបាយដូចថាយើងថ្ងៃហ្នឹងសគុតសគុំមួម៉ៅ
ការ stress ណាបានដាក់មកតយទៅទីទៅសบายជជែកលេងណាមិត្តភ័ក្តិអីចឹងហើយបានគេចំណាំនិយាយថាលឺវាងអង់គ្លេសសេចក្ដីសុខទីនឹងពាក្យបារាំងគេថាឲ្យតែស្រាចូលចេញអស់ហើយមនុស្សយើងប្រោប្រាជ្ញអីទៅសบายគឺថានៅក្រោម8%នៅក្រោម1%1ក្រាមភាគរយហើយបើថាអ្នកចេះវិញមកពីហត់ឯងកុំយកឲ្យលោកធំសញ្ញាគេមិនសញ្ញាឲ្យទេជាងគេទៅចាំបាយដាក់ស្រាដាក់អីទៅដល់គាត់បានចូលបន្តិចទៅយ៉ាយកមកអញសញ្ញាឲ្យណែឃើញទេស្រាមានប្រែប្រួលចិត្តយើងឲ្យសុបាយអញ្ចឹងហើយបានជាខ្មែរយើងឥឡូវឃើញគេញ៉ាំទៅពេលបន់ទៀនចាក់ឯងបញ្ញាមកធំទៅធំបាសមួយរំពេញភូមិយាណែអានោះក៏ស្រាទឹកថ្នោតជូរក៏ស្រាស្រាអង្គស្រាសក៏ស្រាឥឡូវដល់ពេលឡើងពីលើស1ក្រាមភាគរយទៅ2ក្រាមអានឹងចាប់អត់ជ្រួលហើយយើងឃើញចាប់ប្រែចិត្តហើយអស់ពីស្លូតទៅកាយអស់ពីកាយហើយស្រាខុសពីកញ្ឆាស្រាមើលគេឃើញតូចខ្លួនឯងស្រវឹងចង់ដួលហើយរកវាយគេពួកឃើញតូចខុសពីកញ្ឆាមើលគេឃើញធំអញ្ចឹងអាចជួកញ្ឆាឲ្យខ្លួនរហូតវាស្ពះគេវារត់គេបើស្រាគឺអាងយ៉ាងហើយចាប់ពីហ្នឹងទៅចាប់ញ័រយើងឃើញជលកែវជលជ្រុះជឿយ៉ាងហ្នឹងគេហៅ syndrome extra pyramidal អ្នកដែលហ៊ានទៅហើយចាប់ហ្នឹងយើងមិនព្រមឈប់ទេថែមជលកែវដល់លើស2ក្រាមលើស2ក្រាមហ្នឹងអត់ស្រួលហើយមិនស្រួលចាក់បាញ់ឆាវហើយឃើញមិនស្រួលចាក់បាញ់ឆាវនៅតុកហ្នឹងលើលើសពី2ក្រាមដល់ពី3ក្រាមទៅចូលកាលម៉ែដែរចឹងកុំចិត្តបន្ថែមហើយ14ក្រាមបានមិនស្រួលវត្តប្រពោតដែរព្រោះសួតយើងទាំងហើមយើងលែងដែរអញ្ចឹងស្រាអាចពុលនៅពេលភ្លាមខួរក្បាលហើយធ្វើឲ្យសាច់ដុំគេហៅសាច់ដុំសយើងរលាធ្វើឲ្យយើងរាកនោមធ្វើឲ្យយើងច្រើនណាស់ដូចខ្ញុំនិយាយមិញចំពោះអ្នកញ៉ាំស្រាច្រើនខ្ញុំមិននិយាយថាយើងញ៉ាំបន្តិចតួចអីទេពីព្រោះខ្ញុំក៏ពេទ្យហើយ professor សាស្ត្រាខ្ញុំក៏ពេទ្យនៅស្រុករាំងស្រាគេពេញប៉ុន្តែគេញ៉ាំតែពេលយប់ពេលបុណ្យទានហើយលោកគ្រូខ្ញុំខាងបេះដូងក៏ថាបើញ៉ាំស្រាក្រហមមួយកែវនឹងល្អជួយបេះដូងជួយសុខភាពឬក៏បញ្ញាអីតិចតួចមិនអីទេឥឡូវយើងនិយាយពីការញ៉ាំស្រាច្រើនស្រាសខ្មែរយើងថាដាក់1លីត្រហ្មងណាបាន1លីត្រហ្នឹងប៉ុន្តែចាស់នៅស្រុកស្រែដាក់1លីត្រគឺថាតប៉ែអាហ្នឹងចូលហើយគេថាចូលទៅវាទៅជាគេហៅថារ៉ាំរ៉ៃហ្នឹងដែលយើងឃើញហើយនៅកន្លែងណាដែលជិតផ្ទះយើងអ្នកញ៉ាំស្រារ៉ាំរ៉ៃវាយកូនឡូឡាយប់ហើយគាត់នៅតែនិយាយតលតែអស់ជាស្រាដែលពាក្យបច្ចេកទេសគេហៅ delirium tremens អាហ្នឹងគឺស្រវឹងខួបខ្មែរយើងស្រវឹងខួបហើយអាហ្នឹងជួនកាលវាចមាត់សលេភ្នែកនិយាយផ្ដេសផ្ដាស់អត់ដឹងអីហ្នឹងចំពោះខួរក្បាលចំពោះថ្លើមវាអាចក្រិនថ្លើមអ្នកទាំងអស់គ្នាឃើញហើយខូចគេហៅប៉ង់គ្រីអាដែលឲ្យមានទឹកនោមផ្អែមខូចលំពេងហើយនឹងលាកកាពះគេហៅអ្នកញ៉ាំស្រាច្រើនដោះថ្មិញគេហៅថាពីទ្វីតបាត់ជីតាយើងថាមេដាច់ខ្មែរយើងហើយបើ
bỏ trong cái uốn chân bần na cái chân cha đó cái thèm cái đọc mê đặt mà khăn cái tới sủa là tại thư cả bà nằm một lần cái hôm ai về ai con xe bùng con xe cà phê con xe của viên thông chụp bua khoa chiếm thư ở sáng đời xa khoa triệt đáy nâng ở xích phô lịch nữ nhằm sẽ sáng ấy tiết chụp bua bỏ bọn ông đồ kín bỏ thử ai hít đỏ hơi bom như cần xuất plau bom như lần xuất tu hơi nhẹ thưa ai bỏ bọn ông đồ kín dương khâu hơi bỏ sạch tray miên cổ nhằm ra tới câu nâng đi tôi chợn cái bằng cục khai chẳng hai bàn không ai dương khác trên là miên môi đá sạch tray để miên cổ hay phát sẽ so sẽ thấy cứ miên bà nhà hà chẳng ra ôi phim đôi dương thao chẳng ai vùng bên vùng quan mà đấy bởi dương nhằm chán từ rốt cái chặt tốc chia nhiên đây ra cái chặt tốc thao lệ Genivram trong đại bộ nhiên nắng theo Genivram chẳng thương mấy làm bày bạch ra min thân kia từ xa đây theo đi sulfiram bà mình chọn ai có đây có rư có bốc ấy nắng cái miền Nam nơi phạm sĩ một đi sulfiram ao nhằm tới pin nhằm sẽ tới thư tốc khăn sẽ du tới có chụp nhằm sẽ khảo đi sulfiram miền luôn nơi phạm sĩ cứ khăn sẽ mong ai đó chẳng cùng ơi dương nhiên khăn nó cái ao nhà mà nâng đi sulfira ta bà tiết xem trong để dễ ẩm bí pulsra sra dương nhằm ní còn tại sự văn tế alcohol ethylic rồi có ethanol sra đài pul cái hào alcohol methylic methanol đại thông vía cái sủng bẹp do máu nóng cà phê úp sa hạt cam đôi chia lia nam liệp tia ai hiu lia albana cà phê tới âm bay ai riêu con tay dương mình đằng sá so dương vô mà thèm tham ai dương cho chất thèm mà pin thèm và đôi pin thèm năm hay cho chất ấy cái thà bầu đôi là việc ngôn tới khi vô mà nhằm đặt và thì hơi có pol methanol pol du mà cho nam khơi mà đo mà cho nam pi nam khơi mà đo khi ông và thọp chua pol cả lần này chết cổ bộ lắm pol hóa bội nè hay mà dương miền chùm nữa mà tạm mau bị áp một ấy nè chừng ngư nó prơ này đôi lẹ cái tích ấy mau so cào mau sờ lọp đòi xa acid formic là chẳng slap đòi acid việc cái thứ cái dòng làm để dùng cùng toán tại liên chiêm ao thằng năm miền môi tiết bằng bộ người ta cái hào ethylene glycol có cả đôi chia methanol đấy cái sản phẩm liên cái chọn lan này sau khi tự chia cái bàn màn tịt mà hãy quan ta ở mỗi nước chắp mà nước chọn cho chân nhám của miền chip ai xong bây giờ cái còn bị lên côn không mấy là khơi cả nhám tới pol anh nâng hết là pol đo từ mòn đo khu các bạn
សរុបមកវិញគឺមានប្រយោជន៍ខ្លះប៉ុន្តែក៏មានគុណវិបត្តិខ្ញុំនិយាយអំពីមានប្រយោជន៍ចឹងបានគេនៅលក់គេនៅផ្សាយគេអីច្រើនគេថាមានប្រយោជន៍នៅពេលដែលយើងជួបជុំបងប្អូនញ៉ាំបន្តិចបន្តួចក្នុងគ្រួសារឬនៅហាងអីយើងញ៉ាំមកកំប៉ុងហើយជួបជុំមិត្តភ័ក្តិប្រឡងជាប់បាតឡើងសាក់បានពេលបុណ្យអីតិចតួចទៅយើងសប្បាយកុំឲ្យតែជ្រុលកុំឲ្យតែលេងទាំងកេះលេងទាំងធុងលេងទាំងដបអានឹងឲ្យវាដូចយើងស្ដាប់ព្រះលោកផ្លូវធម៌លោកថាតែយើងញ៉ាំទៅវាទៅជាប៉ះពាល់ដល់ថ្នាក់ដល់យើងចឹងយើងញ៉ាំអីឲ្យប្រយ័ត្នឲ្យសុបាយហើយមួយទៀតក៏ចំណាយលពលមិនពូទៅខ្លាញ់ខ្លាយមិនដឹងស្អីសើញ៉ាំមកពលទឹកថ្នោតជូរក៏មានប្រឡំយកស្ករយកអីទៅធ្វើទៅត្រាំថ្នាំអីទៅឯងញ៉ាំមកផ្ទះខ្ញុំធ្លាប់មើលជំងឺគេច្រើនអ្នកពុលស្រាសុទ្ធនិងអ្នកពុលស្រាថ្នាំអ្នកពុលស្រាសុទ្ធខ្ញុំអាចដាក់ម៉ាស៊ីនដាក់អីទៅដឹងខ្លួនវិញដល់អ្នកពុលស្រាថ្នាំមិនដឹងនិយាយយកថ្នាំអីទៅផ្សារណែហើយយើងឃើញហើយសំថ្ងៃអ្នកពលសវង្សស្រាក៏ច្រើននឹងហើយនាំគុណវិបត្តិហើយយូរទៅអ្នកក្រិនថ្លើមក៏ច្រើនដោយសារស្រាអញ្ចឹងហើយបើយើងញ៉ាំស្រាតែយើងមានញ៉ាំអាហារអីខ្លះទៅកុំឲ្យញ៉ាំស្រាលេងតែស្រាសុទ្ធវាខូចកាហ្វេណែពីព្រោះការដែលអប់រំរបស់ខ្ញុំមិនហ៊ាននិយាយច្រើនពីព្រោះតែតាមចិត្តយើងម្នាក់មនុស្សយើងកាលណាស្រាចូលពោះថ្នាំញៀនចូលហើយវាបំវែងបំវាន់ធ្វើឲ្យប៉ះពាល់ដល់សង្គមយើងដែលសង្គមយើងនឹងខំរៀបចំឲ្យល្អឲ្យមានសេរីមានសុខសប្បាយក្នុងគ្រួសារមួយយ៉ាងស្រានឹងគឺថាប៉ះពាល់ដល់ខ្លួនយើងប៉ះពាល់ដល់គ្រួសារណែគុណវិបត្តិវាប៉ះពាល់ដល់សង្គមបើទៅបុកគេខូចចិត្តបើទៅប៉ះគេអញ្ចឹងហើយបានជាខ្ញុំបកស្រាយខ្លះអំពីស្រានេះវាមានវែងទៀតប៉ុន្តែខ្ញុំមិនអាចបកស្រាយបានវែងដោយសារពេលវេលាខ្លីហើយបើសិនជានៅក្នុងសាលាពេទ្យអីខ្ញុំបញ្យល់របៀបគីមីរបៀបស្អីហ្នឹងកាន់តែជ្រៅប៉ុន្តែយើងសម្រាប់ប្រជាជនយើងនិយាយខ្លះឲ្យដឹងថាស្រានេះវាមិនណែវាពុលជាផ្សេងថ្លើមហ្នឹងហ្មងថ្លើមហើយដូចខ្ញុំបាននិយាយដែរស្រីឆាប់ស្វឹងជើងព្រោះអ្នកជើងយូរក៏ស្វឹងជាងអ្នកជើងថ្មីហើយបើចាំតែញ៉ាំកុំឲ្យស្វឹងមួយគេដាក់បាយឲ្យឆ្អែតឬក៏ញ៉ាំប្រេងឬអីបន្តិចហើយអ្នកខ្លះគេដឹងគេដាក់រាំងសាបដាក់នៅបៀមទៅតែញ៉ាំមិនស្វឹងប៉ុន្តែកុំតែឆ្លោះគ្នាព្រោះតែញ៉ាំស្រាទៅទប់ទល់ស្មារតីយើងមិនល្អចឹងហើយបានជាថ្ងៃនេះខ្ញុំមានការបកស្រាយជូនបងប្អូនស្ដាប់អំពីស្រាសូមអរគុណសូមជម្រាបលា